ដូចជាផ្កាឈូកចឹងដុះចេញពីក្នុងភក់មកទីតើទាំងហ្នឹងផុតភក់មកមកដល់ទឹកទៀតផុតពីទឹកទៅគឺរីកមៀតធំដុំពុតបោសัตว์យើងមើលផ្កាឈូកហ្នឹងស្អាតភ្លឹងតែហ្មងហ្នឹងណាយើងមានបានយកមកដុសខាត់មកជូតអីណាហើយដុសចេញពីភក់មើលមើលអីកុំតែមានភក់អីប្រឡាក់បន្តិចស្អាតទៅស្អាតអញ្ចឹងមើលហើយផុតចេញពីទឹកមកក៏គ្មានប្រឡាក់គ្មានសើមអីទៅដោយទឹកទេស្អាតស្រស់ចេះអញ្ចឹងហ្មងចឹងរីកទទួលសោសែងពន្លឺព្រះអាទិត្យព្រះអង្គទ្រង់ព្រៀបបរិស័ទ4ចម្ពោះដោយផ្កាឈូកក្នុងជលដ្ឋានសូម្បីតែព្រះសម្មាសម្ពុទ្ធក៏ព្រៀបនឹងផ្កាឈូកដែរព្រះពុទ្ធអង្គផ្ទាល់ដែលសម្ដែងក្នុងអង្គុត្តរនិកាយចតុកកនិបាតណាប្រົບចម្ពោះតូនព្រៀមនឹងនៅក្នុងតូនណសោតនឹងឯងដែលតូនព្រាមនឹងមកទូលសួរព្រះអង្គថាព្រះអង្គជាទេវតាព្រោះឃើញព្រះវរៈកាយព្រះអង្គរូបព្រះអង្គមានឆាប់ពន់រាំងសីដល់អញ្ចឹងមកសួរព្រះអង្គថាជាទេវតាព្រះអង្គបដិសេធបដិសេធទាំងអស់ជាកន្ធប់ជាយៈជាមនុស្សហ៎ព្រះអង្គបដិសេធសំបីតែមនុស្សក៏ព្រះអង្គបដិសេធដែរហ្នឹងឯងនៅក្នុងប្រសូតហ្នឹងមកពីព្រះអង្គជ្រាបឧបនិស្ស័យរបស់ព្រាហ្មណ៍ហ្នឹងដើម្បីព្រាហ្មណ៍ហ្នឹងឯងបានទៅជាព្រះអរិយបុគ្គលឋានៈអនាគាមិបុគ្គលហើយដើម្បីជាបឋមប្រធានក្នុងការចែកព្រះបរមសារីរិកធាតុនឹងឯងព្រះអង្គទ្រង់ជ្រាបអំពីតូនព្រាមនឹងគាត់ជាអាចារ្យធំណាអាចនិយាយឲ្យពរាជាស្ដាប់ពីព្រោះពរាជាសិតតែមករៀនជាមួយគាត់នឹងអញ្ចឹងគឺនៅពេលដែលស្ដាច់8នគរនឹងលើកតបមកប្រងច្បាំងគ្នាដណ្ដើមព្រះបរមធាតុហ្នឹងគឺត្រូវពឹងតូនព្រាមហ្នឹងសម្រោះសម្រួលឲ្យស្ដាច់8នគរហ្នឹងព្រមចែកព្រះបរមសារីរិកធាតុអញ្ចឹងគឺតលតែតូនព្រាមហ្នឹងបានសម្រេចមគ្គផលបានយល់បានចាក់ធ្លុះក្នុងធัวទៅបានប្រកាសសម្ដែងអំពីខន្តីសេចក្តីអត់ធន់នេះហ្នឹងឯងឲ្យពរាជាថ្វាយពរាជានឹងបានស្ដាប់ឲ្យបូជាពុទ្ធដោយសេចក្តីអត់ធន់ចង់បានព្រះបរមសារីរិកធាតុយកទៅគោរពបូជាឲ្យមកឆ្លោះកັບចាក់ដណ្ដើមគ្នាព្រោះតែបរមធាតុហ្នឹងគឺមិនសមគួរទេសូមឲ្យព្រះពុទ្ធអង្គបរិនិព្វានទៅមានសន្តិភាពដល់ប្រទេសនគរទាំងឡាយកុំឲ្យកើតទៅជាការច្បាំងកັບសម្លាប់គ្នាដោយសារតែការបរិនិព្វានរបស់ព្រះពុទ្ធអង្គនោះនឹងគឺនៅលើតូនព្រាមនឹងទាំងក្នុងនគរកុសិនារាអញ្ចឹងគឺព្រះអង្គស
្ដេចយាងទៅប្រោសតូនព្រាមនឹងអីតូនព្រាមនឹងទូលសួរព្រះអង្គដែលជាទេវតាជាកន្ធពជាយៈជាមនុស្សព្រះអង្គបរិសេធទាំងអស់ដល់តែពេលព្រះអង្គទ្រង់ត្រាស់ឆ្លើយប្រាប់ព្រាមនឹងថាអាសវៈណាដែលនាំឲ្យតថាគតទៅកើតជាទេវតាកើតជាកន្ធពកើតជាយៈកើតជាមនុស្សតទៅទៀតនឹងអាសវៈនឹងតថាគតបានលះបង់អស់ហើយនឹងឯព្រះអង្គបញ្ជាក់ថាដែលព្រះអង្គមិនបដិសន្ធិមិនមានជាតិភពកំណើតតទៅទៀតនឹងឯងគឺដែលព្រះអង្គបរិសេធនឹងហើយព្រះអង្គទ្រង់ត្រាស់សម្ដែងប្រៀបនឹងផ្កាឈូកនឹងដូចផ្កាឈូកនឹងដោះចេញពីក្នុងភក់ចេញពីក្នុងទឹកមកផុតចាក់ភក់ផុតចាក់ទឹកក្តីភក់ក្តីមិនបានប្រឡាក់ផ្កាឈូកនោះទេដោយតថាគតកើតឡើងពីក្នុងលោកនេះប៉ុន្តែតថាគតជាអ្នកផុតចាក់លោកនេះមិនបានប្រឡាក់តថាគតឡើយអនុបលិតតាំងគឺមិនបានប្រឡាក់ព្រះអង្គទេអ្វីដែលថាលោកនេះមិនបានប្រឡាក់ព្រះអង្គនឹងគឺព្រះអង្គអត់មានរាគៈអីជាមួយនឹងលោកនឹងទេនឹងឯងអត់មានទោសៈមោខៈអ៊ីសាអីអិច្ឆាអីជាមួយនឹងលោកនឹងទេអញ្ចឹងគឺបានដេកថាលោកនឹងអត់បានប្រឡាក់បហប្រតិសណ្ដានរបស់ព្រះអង្គទេបានព្រះអង្គប្រកាសថាមនាលព្រាមអ្នកចូលស្គាល់តថាគតថាជាព្រះពុទ្ធគឺត្រង់ដែលព្រះអង្គបដិសេធថាមិនមែនទេវតារហូតមកមិនមែនជាកន្ធពមិនមែនជាយៈមិនមែនជាមនុស្សនឹងមនេលព្រាមចូលស្គាល់តថាគតថាជាព្រះពុទ្ធនឹងឯងអង្គប្រកាសសម្ដែងដែលធ្វើឲ្យព្រាមនឹងឯងជ្រះថ្លាស្ដាប់អរិយសច្ចធัวទៅក៏បានសម្រាប់ដល់អនាគាមិផលតាមឧបនិស្ស័យដែលធ្លាប់សន្សំអប់រំមកហ្នឹងអតីតជាតិសត្វតែមានឧបនិស្ស័យមកណាអញ្ចឹងបានជាប្រភេទនៃអុខេដតញ្ញូបកុលអីហ្នឹងយើងមើលជាតិហ្នឹងមិនតន់ទាំងបានដល់បត្រៃសរណគមផងមិនតន់ទាំងបានកម្មសិលផងតែស្ដាប់ពធัวបានសម្រាប់មគ្គផលហ្នឹងឯងទៅដូចជាពួកព្រាននិសាទខ្លះពួកចៅខ្លះអីអីទាំងអស់ហ្នឹងចឹងអត់តាន់បានដល់បត្រៃរណគមអីពីមុនមកទេនៅស្ទូចត្រីចឹងទៅនៅធ្វើជាព្រាននិសាទឬក៏ជាព្រានមរឹកអីអីមើលដូចកុកកដាក់មិត្តហើយនឹងកូនអីអីរបស់គាត់ហ្នឹងនៅកម្មព្រួយនៅកម្មធ្នូសម្រាប់សัตว์អីអីចឹងទេតើហើយដល់ពេលបានជួបព្រះអង្គបាននាងសិទ្ធិធីតាដែលជាភរិយារបស់កុកកដមិត្តហ្នឹងប្រាប់ថានឹងបិតារបស់ខ្ញុំហ្នឹងឯងបិតារបស់ខ្ញុំជាបិតាវិវត្តដាក់ហ្នឹង
ដល់អញ្ចឹងទៅធ្វើឲ្យកុកកដាក់មិត្តនឹងមានចិត្តទន់ទៅហើយកូនកូននឹងថាអូនេះលោកតាតើហ្នឹងឯងបានចូលមកថ្វាយបង្គំស្ដាប់ព្រះធម៌ទេសនាសម្រាប់សោតាបត្តផលទាំងអស់គ្នាទៅទាំងកូនបង្កើតទាំងកូនប្រសារួមជាមួយកុកកដាក់មិត្តមានដែលបានដល់បត្រៃរណគមសមាទានសិលពីមុនមកឯណាប៉ុន្តែជាតិមុនជាអ្នកបំរើព្រះចែកដីដែលបញ្ចុះប្រធាននៃព្រះសម្មាសម្ពុទ្ធកស្សបទសពលការសន្សំបុណ្យមកអញ្ចឹងទៀតទៅកម្មទេវលោកអស់មួយចន្លោះពុទ្ធជាយត់មកគឺបានជួបព្រះពុទ្ធអង្គសម្រេចសោតាបត្តិផលអាហ្នឹងគឺដែលមានបុណ្យបានធ្វើទុកមកដល់ពុទ្ធបរិស័ទយើងមានសិទ្ធបានកើតមកជាមនុស្សយើងក៏មានសិទ្ធជាយាមទៀតក៏ណាយើងមានសិទ្ធធ្វើជាមនុស្សល្អសំខាន់ណាស់ទោះជាយើងមិនបានកើតមកជាកូនសិទ្ធិកូនអ្នកមានសម្បត្តិទ្រព្យឋានៈបុណ្យស័ក្តិធំដុំក្នុងពិភពលោកហ្នឹងប៉ុន្តែសប្បាយចិត្តត្រង់ដែលយើងមានសិទ្ធជាពុទ្ធបរិស័ទយើងបានដល់ព្រះពុទ្ធពធព្រះសង្ឃសទ្ធានិងបញ្ញាជាដៃទទួលយកប្រតនត្រ័យនឹងឯងចឹងអត់ឃ្លានមានក្ររបរត្រឹមត្រូវជួញដូរក្នុងផ្លូវនៃសប្បុរសផ្លូវលោកផ្លូវធัวកុំឲ្យមានតោះផ្លូវល្អឥតខ្ចោះមេអង្គ8នឹងឯងចឹងបងប្អូនកូនចៅណាអត់ឃ្លានណាអត់ឃ្លានមានក្រតែអ្នកមានក៏ដោយអ្នកក្រក៏ដោយយ៉ាងម៉េចក៏ដោយយើងមកគិតត្រឹមតែថាយើងបានជាមនុស្សហើយមានសទ្ធាក្នុងបរតនត្រ័យចឹងគឺយើងត្រូវតែធ្វើអ្វីៗឲ្យគួរកប់បីនឹងជាតិកំណើតរបស់យើងជាមនុស្សតែយើងមានដើមទុនអំពីបន់មកហើយមេត្តាបៃតាបានប្រគល់មរតកបាលមុខមាត់ដៃជើងដែលគាត់ខំចិញ្ចឹមបីបាច់ថែរក្សាយើងបណ្ដោះបណ្ដាលនៅគុណធម៌ជារបស់មនុស្សឲ្យយើងយើងត្រូវតែទទួលយកមរតកនឹងឯងមករក្សាឲ្យជារបស់មានតម្លៃដែលជាផលកម្រៃមួយសម្រាប់ដូរយកអរិយមគ្គលោកតរៈធัวដើម្បីបានរួចផុតចាកទុកអាហ្នឹងឯងដែលយើងយល់អំពីតម្លៃនៃជីវិតមនុស្សដែលយើងបានទទួលមកហើយនេះឲ្យយើងស្គាល់អំពីតម្លៃហ្នឹងទេហ្នឹងឯងកុំឲ្យយើងខ្ជិះខ្ជាយបណ្ដែតបណ្ដោយឲ្យកិលេសឲ្យបាបហ្នឹងឯងនាំយកដៃជើងយកជីវិតរបស់យើងនឹងទៅប្រើប្រាស់ក្នុងអំពើថោកទាបទាំងឡាយផ្សេងផ្សេងរបស់នេះគឺយើងសកចិត្តចំណាយប្រាក់រាប់ពាន់រាប់ម៉ឺនដុល្លារដើម្បីព្យាបាលរោគទេម៉ែឪក៏ចិញ្ចឹមយើងសម្បើមណាស់បដូរផ្ដាច់ជីវិតណាដើម្បីឲ្យយើងជាកូននឹងបានរស់មកនេះហ្នឹងឯងយើងធ្វើបន
តបស្នងសងគុណចម្រើនបជនជូនគាត់នឹងក៏យើងធ្វើហើយតែជាប្រកដីចឹងដែលយើងត្រូវមានការតម្កល់តម្កើងបូជាគុណមេត្តាបិតាជាព្រះអរហន្តរបស់កូនប្រុសស្រីសង្កេតពិនិត្យទៅចឹងសូម្បីតែក្នុងបច្ចុប្បន្នហ្នឹងក៏ទទួលផលជាក់ស្ដែងឲ្យតែយើងប្រតិបត្តិបានល្អជាមួយនឹងមេត្តាបិតាទាំងការចេះដឹងរបស់យើងនឹងឲ្យបានច្បាស់លាស់ថាជាព្រះអរហន្តរបស់កូនប្រុសស្រីព្រះអង្គសម្ដែងអាហុណាយាចពតតានាំងនឹងមិនឋានៈលមលមួមដូចជាថាត្រឹមព្រះសោតាបានព្រះសក្កទាគាមីព្រះអនាគាមីអីទេណាចឹងនឹងឯងពីព្រោះយើងមើលក្នុងអនន្តរិយកម្មសម្រាប់មេត្តាបិតាត្រូវអនន្តរិយកម្មចឹងពាក្យថាអនន្តរិយកម្មនឹងបានដីថាអំពើកម្មនឹងឲ្យផលជាអនន្តរៈអនន្តរៈនឹងប្រែមកថាមិនមានរវាងចន្លោះនឹងឯងឲ្យផលមិនមានរវាងចន្លោះនឹងបានដីថាតែកាលណាកម្មនឹងកើតឡើងហើយវាជាឧបបច្ចវេទនីយកម្មនឹងត្រូវឲ្យផលក្នុងជាតិបន្តស្លាប់អត់មានជាតិភពណាមកជារវាងចន្លោះនឹងទេអនន្តរៈនឹងប្រែមកថាមិនមានរវាងចន្លោះណាអិយៈកម្មៈគឺជាអំពើកម្មដែលឲ្យផលមិនមានរវាងចន្លោះនឹងអនន្តរៈឯនឹងអិយៈហ្នឹងទេទៅជាអនន្តរិយៈហ្នឹងអញ្ចឹងបានដូចថាមិច្ឆត្តនិយតាធម្មាដែលគុណចាស់បានស្វាធ្យាយហ្នឹងមិច្ឆត្តនិយតាធម្មាប្រែមកថាពួកធัวមានសភាពដ៏ខុសនឹងទៀងមិច្ឆត្តហ្នឹងវាខុសមិច្ឆត្តនិយតានិយតាហ្នឹងវាទៀងទៀងតែពីបដិសន្ធិក្នុងនរកក៏ដែរក្នុងនរកនឹងតែម្ដងទៀតក្នុងជាតិបន្តស្លាប់នឹងជាតិយើងនឹងទី1ជាតិបន្តស្លាប់នឹងហើយតែជាតិទី2គឺមានតែនរកដោយអត់មានអីមកជារវាងចន្លោះទោះជាថាធ្វើបន់ជាមួយព្រះបច្ចេកពុទ្ធរាប់ពាន់អង្គថ្វាយបច្ច័យ4ពេញមកចក្រវាលក៏ដោយក៏មិនអាចថាមកឲ្យផលក្នុងរវាងចន្លោះនឹងថាឲ្យកើតសុគតិភពសិនអីដោយសារបុណ្យនឹងធំដុំណាស់គឺអត់ទេបុណ្យនឹងគឺធំប៉ុណ្ណាចាំរួចពីនរកមកសិនហើយចុះបើបានសម្រេចមគ្គផលទៅនរកដែរថាអត់ទេផ្ដាច់អស់ហើយអត់មានបានសម្រេចឈានសមាបត្តិមគ្គផលអីទេឲ្យតែមានអនន្តរិយកម្មហើយទោះជាភ្ញាក់ដឹងខ្លួនមកវិញក៏ដោយដូចជាប្របាទអាជាតិសតោអីចឹងចឹងជ្រះថ្លានឹងពពុទ្ធដ៏ក្រៃលែងជាងបថុជជនណានាទាំងអស់ក៏ប៉ុន្តែបុណ្យដែលបានធ្វើនឹងធំដុំណាបាទអាជាតិសតោទៀតទំនប់បំរុងប្រសង់កសាងបច្ចេកដីបញ្ចុះព្រះបរមធាតុធ្វើធាតុទៅនិធានព្រះបរមធាតុ7កលែងជាមួយនឹងព្រះមហាកស្សបៈទំនុកបំរុងបតមៈសង្គាយនីធ្វើ
ធ្វើបុណ្យធំមែនទេក្នុងជីវិតរបស់ព្រះអង្គនឹងក៏ប៉ុន្តែគឺគ្រាន់តែសម្រាលបានខ្លះដែលឲ្យប្របាទអជាតតៈនឹងមិនបដិសន្ធិក្នុងអវិជ័យនរៈប៉ុន្តែនៅតែនរៈអញ្ចឹងគឺលោហកម្ភីនរៈហើយកំឡុងបុណ្យកុសលដែលព្រះអង្គភ្ញាក់រលឹកខំប្រឹងប្រែងយ៉ាងក្រៃលែងនេះត្រូវបន្តឧបនិស្ស័យបានជាព្រះបច្ចេកពុទ្ធព្រះអង្គទ្រង់ព្យាករថាបើមិនបានធ្វើគត់ប្របីដាគឺប្របាទពិមិសាទេនឹងបានសម្រេចសោតតាបត្តផលនៅនឹងអាសនៈព្រះអង្គពេលស្ដាប់សម្មញ្ញផលសូត្រកណាក្នុងបីដកលេខ14ហ្នឹងចឹងប៉ុន្តែដោយសារកោះរំលើងឫសគល់នឹងអស់ហើយអត់បានសម្រេចទេឧបនិស្ស័យត្រូវបានសម្រេចសោតាបត្តផលចឹងប៉ុន្តែមានរឿងរ៉ាវចឹងកើតឡើងទៅធ្វើឲ្យព្រះអង្គបើថាក្នុងបណ្ដាបឋជជនទាំងឡាយប្របាទអជាសតុនឹងជ្រះថ្លានឹងបរតនត្រៃជ្រះថ្លានឹងព្រះសម្មាសម្ពុទ្ធក្រៃលែងណាស់ក្នុងបណ្ដាបឋជជនទាំងឡាយពីព្រោះឧបនិស្ស័យព្រះអង្គត្រូវបានសម្រេចសោតាបត្តផលទាំងដល់ទៅវាត្រូវរារាំងដោយអនន្តរិយកម្មដល់អញ្ចឹងគឺឧបនិស្ស័យនៃចិត្តជ្រះថ្លានឹងវាមានកម្រិតខ្លាំងទៅមែនទេអញ្ចឹងការបំពេញបុណ្យកុសលរបស់ព្រះបាទអធិស្ឋិតត្រូវបន្តទៅបានជាព្រះបច្ចេកពុទ្ធមិនមានកំណត់កាលពេលណាតទៅទេក្នុងអត្ថកថាសម្មញ្ញផលសូត្រនឹងចឹងណាបានបញ្ជាក់ប្រាប់ថាព្រះអង្គនឹងបានជាព្រះបច្ចេកពុទ្ធចឹងណាហ្នឹងហើយមានជីវិតដ៏យ៉ាងពិសេសទៅបន្តភពជាតិកំណើតទៅហ្នឹងអញ្ចឹងគឺខ្ញុំកណាគ្រាន់តែបញ្យល់ឲ្យបងប្អូនកូនចៅដែលស្ដាប់ក្នុងទីនេះក្តីឬក៏ស្ដាប់បន្តអំពីដែលគុណចាស់ព្រះអង្គបញ្ញាថតទៅហ្នឹងក្តីក្រែងលោថាអនន្តរយកម្មនឹងមិនទៅណាលោកគ្រូតាយ៉ាងដែរមានកូនចៅគាត់ឆ្ងល់ណាហ្នឹងហើយអនន្តរយកម្មនឹងយ៉ាងម៉េចហ្នឹងអញ្ចឹងពន្យល់បន្តិចទៅដើម្បីត្រឡប់មកបញ្ជាក់ថាបើយើងត្រឡប់មកបំពេញបុណ្យកុសលវិញគឺដូចយើងបានធ្វើជាមួយព្រះអរហន្តដែលអស់រាគៈទោសៈមោហៈអញ្ចឹងអាហ្នឹងសម្រាប់កូនដែលធ្វើជាមួយឪពុកម្ដាយទាំងពីព្រោះយើងពិនិត្យមើលអំពើបាបមិនមែនព្រះសម្មាសម្ពុទ្ធរៀបចំថាឲ្យបាបប៉ុណ្ណេះបាបប៉ុណ្ណោះអីដោយព្រះអង្គបញ្ញត្តិអាបត្តិណាអាហ្នឹងគឺក្នុងវិន័យបញ្ញត្តិអាបត្តិមិនមែនព្រះអង្គដាក់បាបឲ្យទេណាហ្នឹងឯងអាបត្តិផ្សេងបាបផ្សេងណាបាបគឺសភាពនៃចិត្តជាបាបណាចំណែករឿងដែលព្រះអង្គបញ្ញត្តិសិក្ខាបទហ្នឹងសូម្បីអាបត្តិខ្លះក៏មានកុសលជាមូលដែរទាំងនឹងឯងដោយអំណាចនៃកុសលចិត្តប៉ុន្តែថាមិនសមគួរសម្រាប់បព្វជិតឧទាហរណ៍ថា
ជ្រះថ្លានឹងបរតនត្រៃកាច់ផ្កាឈូកមួយបេះផ្កាមួយទងយកមកថ្វាយព្រះអង្គអានឹងចិត្តជាកុសលណាប៉ុន្តែសម្រាប់បព្វជិតគឺព្រះអង្គបានបញ្ញត្តិសិក្ខាបទត្រង់ភូតគាមសិក្ខាបទហ្នឹងឯងអញ្ចឹងមិនអាចទៅធ្វើឲ្យដាច់ស្មៅដាច់ស្លឹកឈើអីអីអញ្ចឹងទេជាសច្ចតកសិក្ខាបទហ្នឹងឯងព្រះអង្គបញ្ញត្តិហើយធ្វើកិច្ចការងារសម្រាប់សាមណេរអីចឹងទៅឬក៏សម្រាប់គរាវះដល់ទៅភិក្ខុឧត្តមភេទខ្ពង់ខ្ពស់ធ្វើអ្វីអ្វីហ្នឹងក៏ត្រូវឲ្យបានសំរុំសំគួអីអីចឹងទៅនឹងឯងវាមានការតេះឌៀលអំពីបរិស័ទឯនេះឯនោះអីចឹងទៅព្រះអង្គព្រះបញ្ញត្តិសិក្ខាបទហ្នឹងឲ្យសំគួហ្នឹងឧត្តមភេទអញ្ចឹងសិក្ខាបទដែលព្រះអង្គទ្រង់បញ្ញត្តិហើយនឹងវាអាចថាមានកុសលចិត្តនឹងឯងជាមូលផងដែរនឹងឯងដែលនាំឲ្យត្រូវអាបត្តិនឹងវាមានទាំងអកុសលចិត្តវាមានទាំងកុសលចិត្តវាមានទាំងអព្យាកតចិត្តនោះទៅទៀតកណាស់នឹងឯងវាមានសិក្ខាបទខ្លះជាអចិត្តកសិក្ខាបទអីចឹងទៅហើយព្រះខេណាស្របក៏ប្រព្រឹត្តទៅដោយមហាកិរិយាអញ្ចឹងទៅប៉ុន្តែក៏ជាអាបត្តិក្នុងរឿងដែលព្រះអង្គទ្រង់បញ្ញត្តិហើយអញ្ចឹងទៅអញ្ចឹងហ្នឹងឯងជាអចិត្តកសិក្ខាបទដូចជាថានៅក្នុងទីប្រក់ទីបាំងអីអីអញ្ចឹងទៅជាមួយគ្នានឹងដូចថាមានណាមេសណក់មេឆ្មាអីអីជាដើមអីដែលវាដេកនៅតាតាអីអីចឹងទៅអានឹងអញ្ចឹងគឺខ្ញុំមិនណាក្រំដែរលើកឡើងបញ្ជាក់ថារឿងដែលព្រះអង្គបញ្ញត្តិសិក្ខាបទហ្នឹងមិនមែនព្រះអង្គដាក់បាបឲ្យអ្នកណាណាទេព្រោះបាបហ្នឹងអកុសលាធម្មាគឺវាជាធម្មជាតិនៃចិត្តព្រះអង្គមិនមែនបង្កើតចិត្តកុសលបង្កើតចិត្តអកុសលឲ្យដល់អ្នកណាទេនឹងឯងអញ្ចឹងគឺថារឿងបាបឧទាហរណ៍ថាសម្លាប់សត្វតិរិឆានត្រូវអាបត្តិបាចិត្តិយៈនឹងសម្លាប់សត្វតិរិឆានណានឹងឯងសម្លាប់យៈសម្លាប់អមនុស្សអីអីអញ្ចឹងទៅថលចៃទៅសម្លាប់មនុស្សនឹងឯងមនុស្សសវិកហៈនឹងក៏បរាជិកអីចឹងទៅអានឹងគឺព្រះអង្គបញ្ញត្តិសិក្ខាបទហ្នឹងអានឹងមិនមែនព្រះអង្គដាក់បាបមកឲ្យទេព្រោះបាបវាជាទួបាណាដែលបាបដែលកើតឡើងក្នុងចិត្តសន្តាននឹងឯងឬក្រំតែថាព្រះអង្គបញ្ញត្តិចឹងទៅដើម្បីហាមឃាត់រារាំងកុំឲ្យមានការប្រព្រឹត្តទៅក្នុងបាបអកុសលនឹងព្រះអង្គដាក់វិន័យអញ្ចឹងណាដើម្បីជាការរំលឹកដាស់តឿនស្មារតីអញ្ចឹងទៅរឿងបាបព្រះអង្គមិនដាក់មកឲ្យទេយ៉ាងណាមិញរឿងអនន្តរិយកម្មនេះមិនមែនព្រះពុទ្ធអង្គទ្រង់ដាក់អនន្តរិយកម្មឲ្យទេណាអានឹងច្បាប់ធម្មជាតិណាព្រះពុទ្ធត្រាស់ដឹងក៏ដោយមិនត្រាស់ដឹងក៏ដោយឲ្យតែកូនមនុស្សសម្លាប់មេត្តាបៃតាជាមនុស្សអ
ាហ្នឹងគឺទោសអនន្តរិយកម្មសម័យណាក៏ដោយចឹងច្បាប់ធម្មជាតិហ្នឹងចឹងហ្នឹងឯងវាមានទោសធ្ងន់អញ្ចឹងណាហើយដល់តែយើងត្រឡប់មកវិញត្រឡប់មកជាការចិញ្ចឹមមើលថែចម្រើនបជនជូនមេដាបិតាទៅនេះឯងដែលយើងធ្វើបុណ្យជាមួយនឹងព្រះអរហន្តហ្នឹងបុណ្យហ្នឹងមិនមែនពពុតទ្រង់ចាត់ចែងមកឲ្យដែរបុណ្យធម្មជាតិធម្មជាតិនៃចិត្តសន្តានដែលកូនប្រុសស្រីដឹងគុណមេដាបិតាហ្នឹងហ្នឹងឯងឲ្យយើងភ្ញាក់រលឹកឲ្យតាន់ពេលវេលាតែមេដាបិតានៅមានជីវិតរស់នៅអញ្ចឹងហ្នឹងឯងយើងបានធ្វើបុណ្យជាមួយនឹងព្រះអរហន្តរបស់យើងដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងក្នុងអង្គុត្រនិកាយតេកនិបាតក៏មានចតុកនិបាតក៏មានថាអាហុណាយាចបតតានังអាហុណាយាចអសាអាហោសអណូសអេយោចឹងយោសអាណាអាហុណាយាដកឃ្លាមកចដកឃ្លាទៅទៀតទៅបតតានังអាហុណាយាចបតតានังនឹងឯងយើងធ្លាប់សូត្រនៅក្នុងសង្ឃគុណហ្នឹងអាហុណៃយោបាហុណៃយោណោះណាហើយនេះព្រះអង្គសម្ដែងនៅក្នុងអង្គុត្រនិកាយសត្តកនិបាតបេដកលេខ47ព្រះអង្គសម្ដែងពីភ្លើង7ពួកឲ្យដល់ព្រាហ្មណ៍ម្នាក់ព្រាហ្មណ៍ហ្នឹងគាត់បូជាភ្លើងអញ្ចឹងព្រោះព្រះអង្គសម្ដែងភ្លើង7ពួកណាព្រាហ្មណ៍ភ្លើង3ពួកគឺរាគគិតោសគិមោហគិអាហ្នឹងភ្លើងហ្នឹងត្រូវពន្លត់ណាអភ្លើង3ពួកដែលឡែកទៀតគឺអាហុណាយគិណាតេកិណាយគិនិងកហបតគិណាកហបតគិហ្នឹងគឺភ្លើងដែលជាអ្នកធំក្នុងផ្ទះកហបតីហ្នឹងឯងក៏ប៉ុន្តែព្រះអង្គប្រកាសប្រសង់ក៏ជាភ្លើងមួយដែរដែលហៅថាតេខិណៃយគិដែលត្រូវបូជាទៅដោយបច្ច័យ4ព្រាហ្មណ៍ហ្នឹងក៏បូជាភ្លើងហ្នឹងដោយទឹកដោះស្រស់អីអីចឹងទៅបូជាដោយឈាមដោយអីចឹងដោយយល់ទៅតាមប្រពៃណីសាសនារបស់គាត់ហ្នឹងដោយគិតថាជាការបូជាព្រះអតិទេពដើម្បីឲ្យព្រះអតិទេពនឹងជួយគាត់យ៉ាងម៉េចអីចឹងទៅណានឹងកាត់បូជាភ្លើងហ្នឹងភ្លើងអស់ហ្នឹងភ្លើងដែលគាត់ប្រកាសនឹងថែរក្សាកុំឲ្យរលត់នឹងឯងប៉ុន្តែព្រះអង្គសម្ដែងថាណែអាភ្លើងអស់ហ្នឹងគេហៅថាកថាគិកដល់ចន្ទធហ្នឹងប្រែថាអស់នឹងឯងកថាគិហ្នឹងភ្លើងអស់អាហ្នឹងត្រូវប្រកាសក៏ប្រកាសទៅដាំស្លោទៅខែល្ងាចឹងប្រកាសអាំងទៅហើយត្រូវពន្លត់ក៏ពន្លត់ទៅអានឹងភ្លើងនឹងនោះតែភ្លើងដែលត្រូវបូជាឯណែតេខិណៃយគិគឺប្រសង់អានឹងបានភ្លើងត្រូវបូជាដូចតែយើងធ្វើបន់ធ្វើទានអីយើងតែងតែរកប្រសង់អញ្ចឹងព្រោះជាសម្បត្តិរបស់ឧបាសកបាសិកាគឺមិនស្វែងរកតេខិណៃយបុគ្គលអីណាក្រៅពីប្រសង់ទេនឹងគុណសម្បត្តិពីព្រោះប្រសង់នឹងជាតេខិណៃយគិភ្លើងដែលត្រូវបូជាដោយបច្ច័យ4អមេដាបៃតាជាអាហុណៃយគិរបស់កូនប្រុសស្រីបូជាទៅដោយបច្ច័យ4
នឹងឯងទំនប់ម្រងជូនគាត់ទៅសូម្បីតែគាត់មានហើយក៏កូនប្រុសស្រីជូនគាត់ទៅគាត់សប្បាយចិត្តណាស់ណាអត់ឆ្ងាញ់ណាកូនគាត់ជូនគាត់ណាឲ្យតែយើងបានប្រតិបត្តិមកឲ្យគាត់សប្បាយចិត្តចាំទៅចាំសំលៀកបំពាក់អីទេនេះកូនខ្ញុំកាត់ឲ្យគាត់ចង់សរសើរកូនគាត់ហ្នឹងអីអីចាំទៅអាហ្នឹងគឺយើងយល់ពីទឹកចិត្តណាកំអាងតែថាគាត់មានហើយតោះតើយប្រងើយទៅរត់ទៅសុំពីគាត់នោះនឹងឯងចាំយើងត្រូវយល់ពីផ្លូវចិត្តមិនមែនតែគាត់អត់អីពិសាមិនមែនតែគាត់អត់ផ្ទះនៅអត់សម្លៀកបំពាក់អីទេតែយើងទំនប់បំរុងហ្នឹងដើម្បីសម្ដែងពីទឹកចិត្តរបស់យើងប្រកាសគុណរបស់គាត់ថាគាត់ពិតជាព្រះអ្នកមានគុណរបស់កូនមែនថ្វាយបង្គំនឹងឯងម្រាមដៃដប់អោនទៅចាំគាត់សប្បាយចិត្តណាស់ដែលគាត់មានកូនល្អមេដាបិតាដែលចង់បានកូនហ្នឹងណាមិនមែនចង់បានកូនខូចកូនអាក្រក់អីទេចឹងសុខចិត្តអត់បើថាកូនហ្នឹងវាអាក្រក់ពេកចឹងទៅណាណីប៉ុន្តែធម្មតាភរិយាស្វាមីទោះជាយូរឬឆាប់ម្តេចម្តាតែងតែប្រាថ្នាបុត្រដើម្បីឲ្យវាមានទំនាក់ទំនងគ្នាភរិយាស្វាមីនឹងឯងចឹងចង់បានអ្វីដែលថាជាលទ្ធផលរួមគ្នារវាងភរិយាស្វាមីហ្នឹងគឺដល់តែបានមកក៏ស្រឡាញ់មេតមេតហ្នឹងឯណាហ្នឹងឯងដោយព្រហ្មវិហារធัวផងស្រឡាញ់ដោយការហួងហែងផងចឹងទៅហើយបំណងរួមគ្នាហ្នឹងគឺកូនល្អស្រឡាញ់ណាស់ហ្នឹងកូនល្អហ្នឹងចឹងគឺយើងដែលបានដឹងគុណមេដាបិតាគុណគឺសេចក្តីល្អណាកុំឲ្យយើងគិតថាម៉ែឪត្រូវតែចិញ្ចឹមកូនអាហ្នឹងដល់ទៅយើងយល់ថាត្រូវតែចិញ្ចឹមកូនអញ្ចឹងណាត្រង់ដែលគាត់ចិញ្ចឹមយើងអត់ចាត់ថាជាគុណទេដល់ថាគាត់អត់បានចិញ្ចឹមអាហ្នឹងយកទោសគាត់ទៅណាចងកនុំគុំស្អប់គាត់ទៅបង្កើតកូនមកមិនបានចិញ្ចឹមបីបាច់មើលថែអាហ្នឹងវាចេះឲ្យទោសគាត់ប៉ុន្តែដល់គាត់ចិញ្ចឹមបីបាច់មើលថែទៅជាថាម៉ែឪត្រូវតែចិញ្ចឹមកូនអាហ្នឹងវាមានកូនខ្លះអញ្ចឹងចឹងយើងត្រូវយល់ថាគុណគឺសេចក្តីល្អយើងមិនអាចទៅលុបបំបាត់សេចក្តីល្អពីក្នុងចិត្តសន្តានរបស់គាត់បានទេល្អគឺល្អហើយពាក្យថាគុណប្រែមកថាសេចក្តីល្អនឹងឯងអញ្ចឹងយើងត្រូវបូជាគុណនឹងឯងយើងមើលអស្ចារ្យប៉ុណ្ណាដែលអាចឲ្យយើងរស់បានណាថ្ងៃណាក៏យើងថ្ងៃស្លាប់ដែរណាតាំងពីនៅក្នុងផ្ទៃរហូតកើតមកបើម៉ែឪមិនមែនជាទេវតាមិនមែនជាប្រព្រំមើលថែយើងទេតិចទៅលងទឹកស្លាប់តិចទៅខ្នល់ឡានបុកអីចឹងទៅតិចថាបៀមអីទៅខកស្លាប់ទៅនឹងឯងរឿងដែលត្រូវស្លាប់នឹងច្រើនណាស់បើកុំតែម៉ែឪមើលថែនឹងដាក់នៅរឹងយោលនឹងឬសូកូនយំនឹងស្ទុះសឹងផ្លោះចិត្តេះផ្លោះខ្នងឡើងទៅលើចណ្ដើសឹងផ្លត់ជើងកូននឹងយំអីចឹងទៅណាពងឲ្យធ្វើអីធ្វើអីនឹងចងខ្សែពីរឹងមកទាញយោលទៅឬសូអឹអាក់អីទៅមើលអានឹងគ្រាន់តែចង់លើកទេហោពីទឹកចិត្តហើយច
ច្រើនជាងនឹង100ដង1000ដងយើងជាកូននឹងដឹងយ៉ាងម៉េចក៏យើងដឹងអត់អស់ដែរមានតែព្រះពុទ្ធអង្គទេដែលជ្រាបដឹងគុណមេដាបិតាដោយសពគ្រប់យើងដឹងអស់ទេចឹងដឹងគុណមេដាបិតាមិនអស់ទេព្រោះជាវីរៈចិត្តដែលកើតមកនឹងគឺតាលព្រះពុទ្ធអង្គជ្រាបវីរៈចិត្តនោះដែលប្រព្រឹត្តទៅមកវីរៈមកវីរៈដែលមានជាវ័ន7កណៈនោះនឹងឯងព្រះអង្គគ្រាន់តែប្រៀបថាអើយកអីយកភ្នំព្រះសម័យមកធ្វើជាដូចថាដីខ្មៅឬបិចឬដីសអីចឹងណាយកផែនដីនឹងមកធ្វើជាកដាស់សសេរតលរិចភ្នំព្រះសម័យអស់ក៏រៀបរាប់គុណមេដាបិតាមិនអស់ផងអានឹងព្រះអង្គគ្រាន់តែប្រៀបអញ្ចឹងចឹងអានឹងបានថាយើងដឹងវាមិនអស់ទេចឹងហ្នឹងឯងព្រោះល្អិតល្អន់ណាស់ទៅនៅក្នុងវិរៈចិត្តដែលមានក្នុងមេដាបិតានឹងគ្រាន់តែថាមានវាមានតិចមានច្រើនអានឹងជាការពិតប្រកបហើយពីព្រោះគុណគឺសេចក្តីល្អជាបរមត្តធម៌មិនអាចមកកំណត់ថាមេដាមានគុណប៉ុណ្ណេះបិតាមានគុណប៉ុណ្ណេះប៉ុណ្ណេះប៉ុណ្ណោះស្រាប់មកអត់បានទេអត់មានអញ្ចឹងទេព្រះពុទ្ធអង្គបានសម្ដែងមកកំណត់ចំនួនស្រាប់ស្រាប់ទេគឺវានៅត្រង់ដែលថាគុណគឺសេចក្តីល្អនឹងឯងនៅក្នុងចិត្តសន្តានរបស់គាត់នឹងមានបណ្ណាប៉ុណ្ណឹងហើយនឹងឯងទាំងព្រោះនេះជាបរមត្តធម៌ជាសភាវៈដែលកើតមានពិតណាមិនមែនគ្រាន់តែឈ្មោះបញ្ញត្តិទេឈ្មោះបញ្ញត្តិមេដាបិតាប៉ុន្តែតួគុណជាបរមត្តជាសភាវៈដែលមានពិតនឹងជានាមធម៌ដល់តែយើងបានជ្រាបពីគុណនឹងអញ្ចឹងទៅយើងមកយល់អំពីគុណដែលត្រូវអប់រំចម្រើននៅក្នុងចិត្តសន្តានចឹងល្អណាស់គុណនឹងចិត្តយើងរស់ហ៎មិនមែនយើងតែម្នាក់ទៀតបងប្អូនយើង4-10នាក់ជាង10នាក់ទៅទៀតបងប្អូនខ្ញុំកណ្ដាឡើង12នាក់អស់នឹងឯងចឹងណា12នាក់ចាំរស់ទាំងអស់មកស្លាប់សម័យលោកពួតអីអីណានៃរហូតមកសប្ដងៃហ្នឹងនៅតែបងស្រីស្រី4នាក់ហើយប្រុសនៅតែខ្ញុំម្នាក់ម្នាក់បងប្រុសប្រុសនឹងអាយុអត់បានដល់50ទេច្រើនត្រឹម49ហើយនឹង44អីអី3ផ្លាយអីហ្នឹងឯងប៉ុណ្្នឹងទេហើយម៉ែឪក៏ចាំរស់ដែរចាំរស់ធ្វើស្រែធ្វើចម្ការអីចឹងទៅទេហ្នឹងឯងហើយខំខំមួយថ្ងៃមួយថ្ងៃនឹងគ្មានសៅគ្មានអាទិត្យទេរួមមើលទិញដីណាស្រែណាទុកចែកឲ្យកូនទៀតម្នាក់មួយកន្លែងម្នាក់មួយកន្លែងទៀតទឹកចិត្តនឹងចឹងទៅចឹងគណានឹងឯងមិនហ្នឹងក៏ក្រំតែរំលឹកឲ្យឃើញថាការប្រឹងប្រែងរបស់ពុកម្ដាយមិនមែនមានតែកូនមួយឯណាកូនច្រើនទៀតនឹងឯងហើយយើងពិចារណាមើលគុណនឹងចិញ្ចឹមឲ្យយើងរស់ជាបុព្វាចារ្យជាគ្រូដើមបង្ហាត់បង្រៀនសពគ្រប់នឹងឯងមុននឹងចូលសាលាជាបុព្វទេវាជាទេវតាដើមដែលជាប្រព្រំទៀតព្រះអង្គសម្ដែងដល់ទៅ4នោះគឺមេដាបិតានឹងជាបុព្វាចារ្យជាបុព្វទេវាជាព្រមមេហើយនឹងអាហុណាយាចពតតានឹងឯងជាព្រះអរហន្តរបស់កូន
យើងយល់គុណនឹងឯងដែលអាចឲ្យយើងរស់រៀនមានជីវិតសិក្សារៀនសូត្របានចេះដឹងនឹងមកយើងមកអភិវឌ្ឍគុណគឺសេចក្តីល្អនឹងនៅក្នុងចិត្តសន្តានរបស់យើងនឹងឯងទៅយើងស្រូបទទួលយកគុណគឺសេចក្តីល្អរបស់មាតាបិតានឹងណាឲ្យមកដោះដាលនៅក្នុងចិត្តសន្តានរបស់យើងព្រោះយើងស្រឡាញ់គុណនឹងគុណគឺសេចក្តីល្អនឹងកុំឲ្យគុណនឹងបាត់បង់ទៅតាមមាតាបិតាដែលគាត់ចែកឋានទៅគឺយើងរក្សាគុណគឺសេចក្តីល្អរបស់មាតាបិតានឹងនៅក្នុងជីវិតរបស់យើងតទៅទៀតនឹងឯងតទៅទៀតរហូតដល់អមតៈគឺព្រះនិព្វាននឹងឯងគុណនឹងមិនមែនថាមាតាបិតាគាត់បាត់បង់ជីវិតទៅហើយក៏ត្រូវរលត់បាត់ទៅទាំងអស់ទេទេដោយជាពុទ្ធអង្គបរិនិព្វានទៅអញ្ចឹងព្រះអង្គទ្រង់បានសម្ដែងពធัวសាបព្រោះក្របពូជគឺតថាគតៈពោធិសទ្ធិដូចជាក្របពូជមកក្របធ្លាក់ចូលមកក្នុងចិត្តសន្តានរបស់យើងយើងអាស្រ័យក្របពូជនឹងឯងមានការមើលថែរសាត្រោចទឹកដាក់ជីរហូតដល់ទៅចាក់ឫសគឺសិលចូលទៅក្នុងដីដោះដើមមកគឺសមថវិបស្សនាសម្រេចទៅជាផលផ្លែផ្កាគឺលោកុត្តរធម៌អាហ្នឹងក្របពូជគឺតថាគតៈពោធិសទ្ធិព្រះអង្គបរិនិព្វានទៅព្រះអង្គមិនមែនយកពោធិបក្ខយធម៌ទៅជាមួយណាព្រះអង្គសាព្រោះនៅក្របពូជពោធិបក្ខយធម៌ហ្នឹងក្នុងចិត្តសន្តាននៃសត្វលោកចឹងបាននៅរហូតមកដល់សពថ្ងៃនេះនៅក្នុងបហប្រតិយចិត្តសន្តាននៃពុទ្ធបរិស័ទហ្នឹងយ៉ាងណាមិញមេត្តាបិតាគាត់ចែកឋានទៅប៉ុន្តែគុណដូចមេត្តាករណាមុទិតាអបេខាអីហ្នឹងយើងត្រូវទទួលយកមកបណ្ដោះបណ្ដាលក្នុងចិត្តសន្តានរបស់យើងព្រោះយើងស្រឡាញ់គុណហ្នឹងណាគុណហ្នឹងឯងដែលបានឲ្យយើងរស់ឥឡូវយើងទទួលយកគុណហ្នឹងមកបណ្ដោះបណ្ដាលក្នុងចិត្តរបស់យើងអាហ្នឹងបានឈ្មោះថាយើងស្រឡាញ់គុណកុំឲ្យបាត់បង់គុណនឹងទៅពិតមែនតែមេត្តាបិតាចែកឋានទៅប៉ុន្តែយើងបានស្រូបទទួលយកគុណនឹងមកអធិដ្ឋានតម្កល់ទុកក្នុងជីវិតរបស់យើងមើលថែចិត្តរបស់យើងគ្រប់គ្រងចិត្តរបស់យើងឲ្យសុខឲ្យត្រជាក់តទៅទៀតដូចដែលយើងនៅពីតូចនៅក្នុងផ្ទៃប្រសូតមកហ្នឹងមេត្តាបិតាជាមលុបដល់ត្រជាក់របស់យើងអញ្ចឹងយើងទទួលយកគុណនឹងមកឲ្យត្រជាក់ចិត្តរបស់យើងដោយមេត្តាករុណាជាមួយនឹងកូនចៅយើងជាមួយនឹងអ្នកដទៃណាណាទៅទៀតក្នុងភូមិក្នុងស្រុកនឹងយើងពង្រីកមេត្តាករុណាមុទិតាឧបេក្ខានឹងព្រោះគុណនឹងឯងដែលធ្វើឲ្យយើងបានរស់គឺណាយើងអរគុណនឹងណាយើងដឹងគុណនឹងណាដូច្នេះគឺយើងយកគុណនឹងឯងមកពង្រីកផ្សព្វផ្សាយទៅនៅក្នុងជីវិតរបស់យើងអានឹងឯងដែលឈ្មោះថាយើងដឹងគុណទេណាដឹងគុណហើយយើងយល់ពាក្យដឹងគុណហ្នឹងទេយើងដឹងគុណគឺសេចក្តីល្អហ្នឹងក្នុងជីវិតរបស់យើងហ្នឹងគឺដែលព្រះដ៏មានពភាព្រះអង្គទ្រង់ប្រកាសសម្ដែងអំពីក្លឹមសារនៃជីវិតគឺមនុស្សល្អនេះឯងចឹងដែលយើងមានសិទ្ធកើតមកជាមនុស្សយើងមានសិទ្ធធ្វើជាមនុស្សល្អដែលយើងបានដឹងថាក្លឹមសារនៃការរស់នៅគឺសាងគុណធម៌នេះឯងឲ្យបានសម្រេចពីលោកិយៈដល់លោកុត្តរៈដោយសង្ខេបមកគឺនិយាយត្រឹមតែប៉ុណ្្នឹងឯងចឹងហ្នឹងឯងអញ្ចឹងបាននិយាយអំពីភ្លើង7ពួកហ្នឹងឲ្យបានជាប់សពគ្រប់
សេចក្តីនឹងទៅរាគៈគិទោសៈគិមោហៈគិភ្លើងគឺរាគៈទោសៈមោហៈហ្នឹងអានេះភ្លើងត្រូវពន្លត់ទៅណាឯចំណែកភ្លើង3ពួកទៀតគឺតក្កិណាយៈគិភ្លើងគឺប្រសង់ត្រូវបូជាអាហរណាយៈគិភ្លើងគឺមាតាបិតារបស់កូនប្រុសស្រីដែលកូនប្រុសស្រីត្រូវបូជាហើយនឹងកហបតគិភ្លើងគឺជាអ្នកធំនៅក្នុងផ្ទះដែលអ្នកនៅក្នុងផ្ទះនឹងត្រូវគោរពបូជាហើយនឹងភ្លើងមកពួកទៀតដោយឡែកតែឯងអញ្ចឹងទៅគឺកថាគិកដជើងខផ្លែតែអស់ហ្នឹងឯងកថាគិឈើអស់ហ្នឹងឯងគឺត្រូវបង្កាត់ក៏បង្កាត់ទៅត្រូវពន្លត់ក៏ពន្លត់ទៅអានឹងគ្មានមកត្រូវបូជាអីតែដោយបច្ច័យ4អីទេនឹងត្រូវបង្កាត់ដាំស្លបង្កាត់អង្គខែលងាអីចឹងទៅទេហ្នឹងឯងពពួកភ្នក់ដេញមូសដេញទៅបោមដែលវារោមគោរោមកបីអីចឹងទៅទេហ្នឹងឯងតែណែដែលត្រូវបូជាមានតែភ្លើង3ពូអីគឺតក្កិណាយគិដែលពុទ្ធបរិស័ទត្រូវបូជាអោណាយគិដែលកូនប្រុសស្រីត្រូវគោរពបូជាហើយនឹងកហបតគិអ្នកដែលនៅក្នុងផ្ទះហ្នឹងត្រូវបូជានឹងឯងអ្នកណាដែលជាធំដូចជាស្វាមីអីចឹងទៅភរិយាឬក៏មាតាបិតានឹងឯងមានកហបតីណាកហបតីគឺអ្នកធំក្នុងផ្ទះគេហកហៈហ្នឹងផ្ទះនឹងឯងបតិបតិហ្នឹងវាធំហើយកហបតិហ្នឹងដូចពាក្យយើងហៅថាប្តីប្តីអីហ្នឹងមកពីបតិហ្នឹងបលីហ្នឹងស្វាមីហ្នឹងមកពីសាមីអ្នកជាម្ចាស់ចឹងទៅផាសដាហ្នឹងគឺផាត់តអ្នកចិញ្ចឹមហ្នឹងហើយចឹងគឺភាសាយើងនិយាយខ្មែរយើងហ្នឹងវាណាជាប់ទៅដោយបលីមកអញ្ចឹងក៏ធ្វើឲ្យយើងទទួលពុទ្ធសាសនាមកបានល្អហើយយើងក៏យល់ដោយពាក្យថាមនុស្សអីអីហ្នឹងមើលមេអ្នកហ្នឹងចិត្តទៅហើយនឹងឧស្សៈឧបពេញតួសជាងសហ្នឹងប្រែថាប្រសើរពងខ្ពស់អញ្ចឹងទៅឧបពេញតួហ្នឹងមកជាស្រៈនិស័យមកសឧនៅពីក្រោមណោហ្នឹងទៅហ្នឹងហើយទៅជាមនុស្សស័កហ្នឹងប្រែថាអ្នកដែលមានចិត្តប្រសើរពងខ្ពស់អញ្ចឹងកិច្ចការទូនាទីរបស់យើងដែលបានកើតមកជាមនុស្សគឺការប្រតិបត្តិអប់រំឲ្យចិត្តរបស់យើងជាមនុស្សអាហ្នឹងឯងបងប្អូនកូនចៅត្រូវចាំពាក្យហ្នឹងណាកិច្ចការទូនាទីរបស់យើងសំខាន់បំផុតគឺរក្សាចិត្តកុំឲ្យជាសត្វតិឆានដែលយើងបានកើតមកជាមនុស្សហើយណាមិនមែនចិត្តចេះតែជាមនុស្សតាមរូបកាយទេណាចិត្តនឹងវាមានការសែបគប់ជាមួយនឹងពេលាធម្មាពួកធัวបាពួកធัวជាពេលពួកធัวអកុសលនឹងណាវាធ្វើឲ្យចិត្តនឹងទៅជាតិរិឆានបានណាហ្នឹងឯងទៅជាខ្មោចព្រាយបិសាចទៅជានរកប្រែតចឹងបានព្រះអង្គសម្ដែងមនុស្សនៃរយីកោហ្នឹងឃើញទេមនុស្សសប៉ែតតោមនុស្សតិរិឆានណោហ្នឹងគឺនិយាយពីចិត្តណាចឹងកិច្ចការទួលនទីយើងសំខាន់ណាស់ណាកុំភ្លេចខ្លួនណាកុំស្មានតែរូបរាងកាយជាមនុស្សហើយចិត្តសុទ្ធតែជាមនុស្សមិនមែនទេហើយក៏មិនមែនត្រឹមតែជាមនុស្សទៀតបើយើងអភិវឌ្ឍចិត្តនឹងឲ្យបានល្អដោយសទ្ធាសិលសត្តចាគៈបញ្ញាចិត្តទៅជាទេវតាបានទៀតហើយតែមនុស្សទេវោទាំង
ចិត្តជាព្រំទៀតទេវោនឹងរួមទាំងព្រំនៅក្នុងនឹងទៀតដោយមេត្តាករណាមុទិតាឧបេក្ខាព្រំវិហារធัวស្រោចស្រពទូទៅមិនចំពោះតែកូនចៅសាច់ញាតិអីទេគឺថាអប់រំរហូតដល់ទៅអបមញ្ញាមិនមានប្រមាណចំពោះអារម្មណ៍ទៀតអារម្មណ៍ហ្នឹងមិនមានប្រមាណអារម្មណ៍ហ្នឹងគឺសត្វថ្វាត់បញ្ញត្តិណាសត្វលោកហ្នឹងទូទៅទាំងអស់ឥឡូវកើតជើងនេះដបងហ្នឹងសូមឲ្យបានសេចក្តីសុខជួបសត្វទេឆានក៏សូមឲ្យបានសុខសំណក់កាយឆ្មាអីលបោមមូសអីហ្នឹងក៏ឲ្យបានសុខក្នុងចិត្តហ្នឹងវានឹកឲ្យបានសុខចឹងជួបណាក៏សូមឲ្យបានសុខហ្នឹងឯងទេអត់មានមួម៉ៅក្តៅក្រហាយខឹងស្អប់ឲ្យអ្នកដតីកើតទុក្ខដោយសារយើងទេចឹងយើងគិតមើលអ្នកដតីដែលកើតទុក្ខដោយសារអកប្បកិរិយារបស់យើងកើតទុក្ខដោយសារពាក្យសម្ដីរបស់យើងកើតទុក្ខដោយការប្រព្រឹត្តរបស់យើងតើយើងនឹងជាស្អីទៅមើលតើយើងនឹងវាជាស្អីដែលធ្វើឲ្យអ្នកដតីកើតទុក្ខដោយសារយើងនេះអានឹងវាចូលក្នុងការបៀតបៀនអ្នកដតីយើងមិនបានធ្វើអ្វីៗឲ្យអ្នកដតីបានសេចក្តីសុខបានចម្រើនបានប្រសើរហើយតើធ្វើឲ្យអ្នកដតីកើតទុក្ខដោយសារយើងនឹងយើងនឹងវាមិនប្រៀបដូចជាថ្នាំពឹសពុលអីចឹងទៅហើយដូចជាមេរោគទៅហើយដូចជាអាសេរពឹសអីអីចឹងទៅហើយហ្នឹងឯងមើលដូចជាទឹកបរិសុទ្ធចឹងហ្នឹងឯងស្អាតគេច្រោះគេចម្រាញ់អីមិនមានមេរោគអីអីចឹងយើងគួរតែនឹកថាជីវិតយើងគួរតែបរិសុទ្ធដល់អ្នកដតីដែលបានជួបបានឃើញបានឮចឹងទៅសុបាយចិត្តក្នុងបុណ្យកុសលណាដោយសារបានឃើញបានជួបសប្បុរសបានឃើញបានជួបអ្នកចេះដឹងបណ្ឌិតអីអីចឹងកល្យាណមិត្តនឹងឯងមានចិត្តជាកុសលមានចិត្តជ្រះថ្លាកើតឡើងអាហ្នឹងមនុស្សយើងគួរតែអញ្ចឹងគួរតែប្រៀបបីដូចជាទឹកបរិសុទ្ធគួរតែប្រៀបបីដូចជាអាហារបរិភោគដែលនាំឲ្យមានអាយុជីវិតនាំឲ្យមានសុខភាពល្អមិនមែនជាថ្នាំពឹសពុលអីមិនមែនជាគ្រឿងគីមីអីទេសប្ដងៃយើងចេះឲ្យពាក្យគីមីហ្នឹងគេថាខ្លាចណាចឹងស្វាយនេះអត់ដាក់គីមីទេលោកគ្រូជូនលោកគ្រូចេកដើមលោកគ្រូចង់បញ្ជាក់ថាអត់គីមីទៀតណាចេកហ្នឹងឯងស្អីក៏ដែរគឺដាំខ្លួនឯងអត់មានជាតិគីមីទេប៉ុន្តែតាមពិតហ្នឹងវាអត់យើងដាក់ផ្ទាល់មែនប៉ុន្តែហ្នឹងវាផ្សព្វផ្សាយទៅតាមអាកាសធាតុតាមទឹកភ្លៀងអីហ្នឹងសម័យកាលហ្នឹងវាអញ្ចឹងអាយុហ្នឹងវាថយចុះដោយសារមានកត្តា2យ៉ាងហ្នឹង1គឺឧតុ2គឺអាហារហ្នឹងក្នុងកម្ពីទៀតសម្ដែងមនុស្សអាយុខៃឡើងក៏ដោយសារឧតុហើយនឹងអាហារហ្នឹងល្អហើយតែខៃចុះដោយសារឧតុនឹងអាហារហ្នឹងឯងវាអត់ល្អហ្នឹងវាមានកត្តា2ហ្នឹងជាសំខាន់ទៅតាមការដែលមានអាយុខៃឡើងខៃចុះហ្នឹងម្ល៉េះហើយវាទៅតាមសម័យកាលហ្នឹងចឹងយើងគ្រាន់តែថា
អើមើលថែទៅតាមនឹងចឹងទៅប៉ុន្តែថាទោះជាយ៉ាងម៉េចក៏យើងគិតមិនរួចពីអាយុខៃអស់យ៉ាងទៅលើស70ផ្លាយនឹងដល់9ដល់100អីអីចឹងទៅក៏ត្រូវទៅជរាចឹងទៅហើយក៏ត្រូវបាត់បង់ជីវិតដោយជរានឹងឯងវាមិនបានដល់150 200អីទេនឹងឯងព្រោះវាត្រូវខូចនៅសុខភាពនឹងតាមអីតាមអីតាមអីគ្រប់ទៅមុខនឹងយើងប្រយ័ត្នប្រយែងមិនឈ្នះទេទៀតយ៉ាត់ចាញ់ឈ្នះទេអាហារបរិភោគអីអីហ្នឹងហ្នឹងឯងហើយអាកាសធាតុអីអីទាំងអស់ហ្នឹងតម្រំតែយើងបានដឹងដើម្បីចេះថែសុខភាពហ្នឹងវាខូចរួចបាត់ហើយហ្នឹងឯងបរិភោគត្រីសាច់អីអីហ្នឹងដឹងគេដាក់ស្អីខ្លះអីខ្លះអីអីចឹងដូច្នេះយើងខំប្រឹងណែធ្វើជីវិតយើងមួយម៉ោងនឹងឲ្យវាមានតម្លៃទៅដូចព្រះអង្គសម្ដែងថារស់នៅមួយថ្ងៃដែលមានសិលប្រសើរជាងរស់នៅអស់រួយនៃឆ្នាំដែលអត់សិលគឺណានឹងឯងចឹងទៅជាដើមណាគុណធម៌ផ្សេងទៅទាំងរហូតដល់ទៅមានបញ្ញាឃើញការកើតរលត់ឃើញសន្តិបត្តិអីអីទាំងអស់ហ្នឹងដែលជីវិតនឹងប្រសើរមានការតម្កល់ចិត្តស្មោះស្មើប្រកបដោយធម៌អញ្ចឹងទៅមួយថ្ងៃហ្នឹងក៏ប្រសើរណាស់ហ្នឹងឯងយើងទៅเตรียมតាឲ្យអាយុវែង2 300ឆ្នាំយើងក្រាន់តែរស់នៅយូរក្រាន់តែអាយុវែងហ្នឹងក៏មិនគួរក៏បីអីវែងដោយការសន្សំបាបហ្នឹងតែយើងឲ្យន័យឲ្យខ្លឹមសារអីគឺយើងក្រាន់តែចង់បានអាយុវែងវាដូចជាណែឆ្លងឆ្នាំមកនេះអញ្ចឹងហ្នឹងហើយយប់មិញម៉ោង12ទៅតាមប្រទេសណាហ្នឹងនៅអូស្ត្រាលីនោះគេបាញ់កំជ្រួចអីអីហ្នឹងមុនដែរមុនខ្មែរយើងប្រមាណ3ម៉ោងហ្នឹងឯងយើងម៉ោង9យប់ហ្នឹងនៅស៊ីដនីអូស្ត្រាលីអីហ្នឹងម៉ោង2ដល់10យប់ហើយបើនៅនៅញូហ្សេឡង់ហ្នឹងយើងម៉ោង6ល្ងាចម្សិលមិញហ្នឹងញូហ្សេឡង់ហ្នឹងម៉ោង2ដល់10យប់បាត់ទៅហើយហ្នឹងឯងបើនៅវាកើតអញ្ចឹងទៅវាកំណត់ថ្ងៃអីតាមការទទួលព្រះអាទិត្យហ្នឹងវាមុនអញ្ចឹងទៅហ្នឹងឯងហើយបើនៅអាមេរិកអីអីហ្នឹងក្រោយយើងអញ្ចឹងទៅណាហ្នឹងឯងដូចនៅឡង់ប៊ីចស្អីខាងស្រុកលោកគ្រូធម្មបណ្ឌិតអឺសៅហ្នឹងឯងខ្មែរយើងអីយ៉ាងច្រើនហ្នឹងមើលនៅអីនោះនៅក្នុងថ្ងៃទី31ធ្នូនៅឡើយទេកណ្ណា31ធ្នូទេដូចឥឡូវនេះយើងមកប្រហែលហើយណាមកប្រហែលហើយចឹងណា8ជាងហើយណាមើលណាម៉ោង7:09ហើយណាហ្នឹងឯងដល់យើងម៉ោង9ព្រឹកអីនោះម៉ោងទៅតែ7ល្ងាចទេណាពេលល្ងាចថ្ងៃ31យើងនេះទី1គឺណាក្រោយយើង14ម៉ោងណាបាទតោះនេះក្រោយយើង14ម៉ោងហ្នឹងឯងយើងម៉ោង9ព្រឹកអីនោះទៅតែម៉ោង7ល្ងាច
យើងម៉ោង9ទី1ឯនោះម៉ោង7ល្ងាចទី31អានឹងបានអីដល់យឺតជាងយើង14ម៉ោងអញ្ចឹងមិនតាន់ឆ្លងឆ្នាំផងទេហ្នឹងឯងហ្នឹងក្រាន់តែលើកអំពីរឿងដែលយើងសប្ងៃហ្នឹងវានិយមឆ្នាំសកលហ្នឹងវាពេញពិភពលោកអញ្ចឹងទៅក៏និយមឥឡូវហ្នឹងកាន់តែសបផ្សាយទៅទៀតហើយត្រូវទៅឆ្លងឆ្នាំហ្នឹងនៅស្រុកនេះឆ្លងឆ្នាំនៅស្រុកនោះទៀតហ្នឹងឯងហើយបើមិនបានទៅដល់ស្រុកណាទេខ្មែរយើងហ្នឹងក៏ទៅសំសានសបាយអីសៀមរាបអីអីចឹងទៅឬក៏ទៅសមុទ្រអីទៅណាទៅណាអីចឹងទៅហ្នឹងឯងវាជារឿងមួយដែលចេះតែដូចថាសបាយចិត្តទៅវាមិនមានបញ្ហាវិបត្តិអីកើតទុកក្នុងក្រុមគ្រួសារអីអីចឹងទៅបានសុខសบายក្នុងក្រុមគ្រួសារអីអីចឹងទៅក៏ចេះតែនាំគ្នាទៅកំសាន្តចឹងទៅហ្នឹងឯងដំណាច់ឆ្នាំអីអីហ្នឹងនៅស្រុកដែលជឿនលឿនហ្នឹងគឺនាំគ្នាទៅឆ្លងឆ្នាំកន្លែងគេបាញ់គេជ្រួចហ្នឹងចឹងទៅហ្នឹងឯងឬក៏ទៅស្រុកនេះស្រុកនោះអីទៅទៀតទៅហើយដែលខ្ញុំកណាលើកមកនេះគ្រាន់តែចង់បញ្ជាក់ចេះទេគ្រាន់តែចង់បញ្ជាក់ថាក្នុងមួយឆ្នាំហ្នឹងក្នុងមួយឆ្នាំហ្នឹងធ្វើតែបាបក្នុងមួយឆ្នាំហ្នឹងហ៎ហើយដល់ទៅពេលដាច់ឆ្នាំចេះអរដែរខ្ញុំណាចង់និយាយចឹងទេណាថាតទួលសេរីសួស្តីអីអីចឹងទៅណាបានឆ្លងឆ្នាំចាស់មកឆ្នាំថ្មីប៉ុន្តែមួយឆ្នាំហើយនឹងធ្វើតែបាបហើយចេះអរដែរដូចចង់និយាយអញ្ចឹងហ្នឹងឯងបានជានិយាយពីរៀបរាប់ម៉ោងអីអីបន្តិចហ្នឹងចង់បញ្ជាក់ថាពេញពិភពលោកហ្នឹងគឺថាសុបាយចិត្តនឹងបានឆ្លងឆ្នាំហ្នឹងប៉ុន្តែមួយឆ្នាំហ្នឹងធ្វើសិតតែបាបអីចេះអរដែរណាវាសំតែថាអូយខ្ញុំបានធ្វើបុណ្យណាអរគុណបុណ្យណាដែលបានឲ្យខ្ញុំរស់បានមួយឆ្នាំខ្ញុំធ្វើបុណ្យបានច្រើនណាឥឡូវខ្ញុំធ្វើពិធីបុណ្យឆ្លងបុណ្យខ្ញុំមួយឆ្នាំអាហ្នឹងវាសំយើងអរណាដូចថ្ងៃហ្នឹងអីចឹងទៅបងប្អូនកូនចៅធ្វើបុណ្យហ្នឹងនឹករលឹកថាអរគុណបុណ្យណាអតីតបុណ្យអរគុណឲ្យមាតាបិតាដែលបានចិញ្ចឹមឲ្យខ្ញុំរស់ឥឡូវខ្ញុំធ្វើបុណ្យថ្ងៃហ្នឹងខ្ញុំធ្វើបុណ្យឆ្លងបុណ្យមួយឆ្នាំហើយបើបានរស់មួយឆ្នាំទៀតខ្ញុំធ្វើមួយឆ្នាំក្រោយទៀតអានឹងយើងធ្វើបុណ្យនឹងវាត្រឹមត្រូវដោយសារយើងបានបំពេញបុណ្យកសាងកុដិសាលាព្រះវិហារកាន់សិលរាល់ថ្ងៃដាក់បាតលោកមុខផ្ទះរាល់ថ្ងៃអញ្ចឹងមកបូកសរុបធ្វើបុណ្យឆ្លងបុណ្យមួយឆ្នាំដូចយើងធ្វើបុណ្យឆ្លងព្រះវិហារអញ្ចឹងណាអើហ្នឹងហើយឥឡូវយើងធ្វើបុណ្យឆ្លងមួយឆ្នាំដាក់បាតលោកម៉ានអង្គម៉ានអង្គថ្ងៃហ្នឹងស្អែកម៉ានអង្គអញ្ចឹងទៅអានឹងគឺល្អណាស់មែនណាល្អណាស់ធ្វើបុណ្យឆ្លងបុណ្យយើងមួយឆ្នាំនឹងឯងបើយើងមានអបរៈចេតនាអបរាបរៈត្រេកអរមកតាមក្រោយក្រោយទៀតអានឹងឯងហើយយើងអត់មានបានធ្វើបុណ្យអីសោះមិនដឹងជាសម្លាប់សត្វនឹងប៉ុណ្ណាមិនដឹងជាបោកប្រាស់គេងប្រវាញ់លួចប្លន់គេប៉ុណ្ណាដល់ទៅពេលចុងឆ្នាំទៅសុបាយរីករាយណាហើយសុបាយរីករាយអីបើមួយឆ្នាំនឹងមួយឆ្នាំសំបាបសម្បើមទៅតែមកទាំងនឹងឯងអានេះរៀបរាប់នេះមិនមែនចង់បញ្ជោះបសោកអីទេណាគឺគ្រាន់តែរំលឹក
ជីវិតបានជារស់នៅហើយដូចយើងថាឆ្នាំចាស់កន្លងទៅហើយអ្វីអ្វីនាំឲ្យយើងកើតទុក្ខអ្វីអ្វីនាំឲ្យយើងសោកសៅអ្វីអ្វីនាំឲ្យយើងខ្វល់អានឹងឲ្យវាអស់ទៅតាមឆ្នាំចាស់ហ្នឹងគឺបានដេកថាអ្វីអ្វីហ្នឹងវាកើតពីចិត្តរបស់យើងទាំងដែលមិនទាន់មានការចេះដឹងហ្នឹងវាចិត្តតែសន្សំទុក្ខរឿងដែលនាំឲ្យខ្វាយខ្វល់ហ្នឹងដូច្នេះវាយើងបានមកសិក្សាចេះដឹងដូចជាពុទ្ធបរិស័ទយើងអញ្ចឹងទាំងបងប្អូនកូនចៅហ្នឹងគឺយើងពង្រឹងស្មារតីរបស់យើងហ្នឹងឯងកុំចេះតែចាប់ទុករឿងរ៉ាវដែលកន្លងទៅហើយហ្នឹងមកជាអារម្មណ៍នាំឲ្យសោកសៅកើតទុកឲ្យវាអស់ទៅតាមឆ្នាំចាស់ទៅយើងរស់នៅជាមួយនឹងឆ្នាំថ្មីជាមួយទានសិលភាវនាទៅអានេះចេះយើងបានរស់បើត្រូវស្លាប់បាត់ទៅហើយក៏វាទៅពីឆ្នាំចាស់ហ្នឹងបាត់ទៅហើយឥឡូវបានជានៅរស់ហើយគឺយើងរស់នៅដើម្បីបំពេញសេចក្តីល្អតបស្នងសងគុណបុណ្យតបស្នងសងគុណមេត្តាបិតាគឺយើងមានតែការបំពេញសេចក្តីល្អប្រពន្ធហ្នឹងទេបើយើងមិនបានរស់ផងនោះយើងបានស្អីឥឡូវបានជាបានរស់នៅហើយគឺយើងមានតែបំពេញបុណ្យហ្នឹងឧទាហរណ៍ថាយើងឈឺធ្ងន់រឿងអីមួយថាហូបេតថាមើលជាហើយយើងវាភ័យតក់ស្លុតនឹងសេចក្តីស្លាប់ហ៎យើងនឹកឃើញដូចថាបន់ស្រន់អញ្ចឹងក៏ថាបានដែរថាបើឲ្យតែខ្ញុំបានជាខ្ញុំបួសហ៎ថាអញ្ចឹងហ្នឹងឯងស្រាប់តែជាមែនហើយយើងខ្លាចអីនឹងបួសណោះហ្នឹងឯងហ្នឹងបើយើងបានជាប្រាថ្នានឹកក្នុងចិត្តហើយដូចថានឹកដល់គុណបន់ពីអតីតៈអញ្ចឹងអាហ្នឹងនឹកបានទៀតអាហ្នឹងត្រឹមត្រូវសូមឲ្យបន់ពីអតីតៈនឹងដែលបានបំពេញមកហើយអញ្ចឹងគឺថាមានអានុភាពបន្តអាយុជីវិតទៅទៀតខ្ញុំនឹងបួសក្នុងព្រះសាសនានឹងតបស្នងសងគុណព្រះសាសនាតបស្នងសងគុណបន្តតបស្នងសងគុណមេដាបិតាស្រាប់តែបានជាមែនអញ្ចឹងវាប្រសើរជាងស្លាប់វាប្រសើរណាស់ហើយយើងមិនចង់ស្លាប់ណាយើងត្រូវការរស់ឥឡូវបានជារស់ហើយយើងទៅរស់នៅបំរើបាបទៅអីឲ្យបាបយកជីវិតយើងយកដៃជើងយើងទៅប្រើធ្វើអីបើយើងមើលសុខចិត្តអស់រាប់ម៉ឺនដុល្លារដើម្បីព្យាបាលរោគឲ្យបានរស់ហើយរស់នឹងឲ្យបាបយកដៃយកជើងទៅប្រើឲ្យបាបយកមាត់ទៅនិយាយឲ្យបាបយកចិត្តទៅគិតអាហ្នឹងយើងមិនទាន់ចេះដល់តែយើងបានចេះដឹងបានជានៅរស់ហើយដៃជើងក្បាលមុខមាត់យើងនេះមានតម្លៃណាស់ណានឹងឯងឲ្យគេដាក់ថ្មិញមួយអស់ប្រមាណ100ដុល្លារអាហ្នឹងថ្មិញគេធ្វើផងមើលអាហ្នឹងគ្រាន់និយាយពីថ្មិញចុះនៅភ្នែកចុះនៅដៃអវយវៈសពគ្រប់ណាត្រូវដោថ្លើមណាត្រូវដាក់អាបេះដូងថ្មត្រូវដោកលៀននឹងឯងកលៀនតែខូចហើយត្រូវលាងឈាមអីលាងឈាមហ្នឹងក៏មិនមែនរស់បានយូរអំឡោះត្រូវដោកលៀនហ្នឹងទៀតហើយសុទ្ធតែអស់រាប់ម៉ឺនដុល្លារអាហ្នឹងកលៀនគេផងមើលហើយឥឡូវយើងនៅកលៀនយើងពីដើមមកនេះហើយយើងទុកឲ្យបាបយកជីវិតយើងយកដៃយកជើងយកកម្លាំងយើងទៅប្រើអស់អញ្ចឹងណាយើងមើលថ្លៃណាស់ណាជីវិតយើងណាបើយើងគិតអវយវៈមួយមួយហ្នឹងសុទ្ធតែរាប់ម៉ឺនដុល្លារក្របភ្នែកមួយហ្នឹងយើងគិតលក់ហែមិច10000ដុល្លារអីចឹងយើងមិនលក់ទេទុកមើលហ្នឹងឯងណាយើងកំពុងមើលឃើញអីអីចឹងជួនកាលយើងអត់ដឹងពីតម្លៃភ្នែកឯងដល់ងងឹតទៅ
បានយើងដឹងទៅអូយ៉ាប់រួមមើលអីមើលអីមិនឃើញប៉ុន្តែដល់ទៅមានភ្នែកបដោយឲ្យបាបយកទៅមើលអស់ហ្នឹងមើលមើលអាហ្នឹងជាការប្រមាថធ្វេសប្រហែសរបស់យើងហ្នឹងឯងវៃវៃសុទ្ធតែមានតម្លៃមានតិចឬសំឡេងនេះធម្មតាធម្មតាមានល្មមប្រយ័ត្នដល់ទៅពេលថ្លង់បានដឹងទៅអូពិបាកណាស់ហើយយើងនៅមានតិចជាពិសេសយើងប្រើស្ដាប់ពធអញ្ចឹងទៅមានភ្នែកយើងមើលបីដកអញ្ចឹងទៅមានដៃមានជើងយើងថ្វាយបង្គំមេត្តាបិតាថ្វាយបង្គំបរតនត្រៃទៅព្រោះអាអស់នេះមុខតែគេដុតចោលអស់ទេប៉ុន្តែមុននឹងគេដុតគេកប់យើងប្រើណាប្រើណីប្រើឲ្យសម្រេចទៅជាបុណ្យដើម្បីយើងសាងក្បូនឲ្យបានរួចផុតចាកទុកចាកវត្តសង្សារព្រហ្មយានដូចគុណចាស់ប្រើនឹងប្រើមែនទេហ្មងណាប្រើឲ្យបួសហ្មងណាប្រើគឺថាចិញ្ចឹមដោយបច្ច័យ4ប៉ុន្តែកំណត់បច្ច័យ4ក្នុងការប្រើប្រាស់ហ្នឹងរួចទៅសាងព្រហ្មយានសិលសមាធិបញ្ញាដើម្បីទៅកាន់ព្រះនិព្វានហ្នឹងគឺយើងមើលការរៀបចំរបស់ពុទ្ធអង្គមកហ្នឹងមិនឲ្យខ្ជិះខ្ជាយទេបច្ច័យ4ហ្នឹងបើដូចជាយើងឲ្យប្រាក់ថ្ងៃប្រាក់ខែអ្នកបម្រើអញ្ចឹងគឺណាមួយថ្ងៃប្រមាណមួយខែប្រមាណយើងមានកំណត់ណាដូចថា5 60ម៉ឺនរៀលអញ្ចឹងទៅមួយខែហើយប្រើណាប្រើណីណាយើងចាំគោក្បីឲ្យស៊ីស្មៅមែនប៉ុន្តែប្រើណាប្រើណីណាភួររស់អូហតេសអីអីអញ្ចឹងទៅណែព្រះអង្គមករៀបចំឲ្យយើងចិញ្ចឹមជីវិតយើងហ្នឹងណាដូចបាប់បចិត្តអញ្ចឹងគឺកំណត់បច្ច័យ4ល្មមតែមករស់ហើយប្រើណាប្រើណីប្រើឲ្យធ្វើសិលសមាធិបញ្ញាធ្វើក្បូនព្រហ្មយានហ្នឹងប្រើហ្នឹងប្រើអត្ថភាពហ្នឹងសាងព្រហ្មយានដើម្បីទៅកាន់ព្រះនិព្វានឲ្យបានរួចផុតចាកទុករួចទៅចោលទៅតើទៀតណាឧបករណ៍សម្រាប់សាងក្បូនហ្នឹងណាដូចយើងខ្ចីកបិតប្រថៅគេយកមកកាប់អសីកាប់ឈើកាប់វួចងទៅក្បូនរួចទៅយើងមានយកកបិតប្រថៅហ្នឹងទៅធ្វើអីឲ្យធ្ងន់ហ្នឹងសងទៅម្ចាស់គេវិញទៅយើងអាស្រ័យក្បូនទៅដល់ត្រើយនេះចោលទាំងក្បូនហ្នឹងទៅទៀតឲ្យតែបានដល់ត្រើយនេះអត់ចាំបាច់យកអីទៅព្រះនិព្វានទេព្រោះព្រះនិព្វានអត់មានខ្វះអ្វីទេជាបរមសុខបញ្ញខណ្ឌហ្នឹងក៏ជាត្រើយអាយដែលយើងត្រូវចោលព្រហ្មយានគឺអរិយមេអង្គ8ហ្នឹងទៅដល់ត្រើយនេះក៏ចោលដូចតែគ្នាហ្នឹងអានឹងឯងចឹងក្នុងកិច្ចការងារដែលយើងត្រូវបំពេញធ្វើអញ្ចឹងពុទ្ធបរិស័ទយើងជាទូទៅទាំងអស់ត្រូវចងចាំថាដែលយើងបានផលរបស់បុណ្យហើយនឹងគុណរបស់មេត្តាបិតាធ្វើឲ្យយើងមានជីវិតបានរស់នៅដល់ថ្ងៃនេះគឺយើងមានតួនាទីសំខាន់ដើម្បីរក្សាចិត្តរបស់យើងកុំឲ្យជាសត្វតិរិឆានកុំឲ្យជាចិត្តនរកកុំឲ្យជាចិត្តប្រែតយ៉ាងស្មើគឺចិត្តមនុស្សហើយនឹងទំនប់បំរុងឲ្យទៅជាចិត្តទេវតាចិត្តព្រំតទៅទៀតនឹងចូលកាន់ភូមិព្រះអរិយៈនឹងឯងចឹងអានឹងតួនាទីរបស់យើងយ៉ាងសំខាន់នៅក្នុងកំណើតជាមនុស្សនេះហើយនឹងទីបំផុតយើងប្រឹងប្រែងក្នុងកិច្ចការងារកសាងព្រំយានគឺយានដល់ប្រសើរដែលព្រះអង្គត្រាស់ក្នុងបីដកលេខ37ខាងដើមព្រះអង្គត្រាស់ថានៃយន្តធិរាលោកម្មហាអញ្ញតថជាយ៉ាងជាយន្តិអ្នកប្រាជ្ញណាអ្នកប្រាជ្ញទាំងឡាយនៃយន្តធិរាហ្នឹងអាស្រ័យព្រហ្មយាននេះឯងចេញចាកលោកហ្នឹងនៃយន្តធិរាលោកម្មហាអញ្ញតថជាយ៉ាងជាយន្តិអញ្ញតថហ្នឹងគឺមានតែមួយយ៉ាងទេអញ្ញតថ
ជាយ៉ាងជាយ៉ាងជាយ៉ាងជាយន្តិនោះគឺជាយ៉ាងជាយ៉ាងគឺមានតែឈ្នះឈ្នះតែមួយយ៉ាងអញ្ញតថៈនឹងឈ្នះកិលេសមីនឹងឯងទាំងក្នុងចិត្តសណ្ដាននឹងឯងបានដល់ត្រើយគឺព្រះនិព្វានព្រោះតែកាលណាអស់លោភៈទោសៈមោហៈវាអស់កិលេសអស់កិលេសអស់កម្មអស់កម្មគឺចូលកាន់ព្រះនិព្វានអត់មានអ្វីឲ្យបដិសន្ធិតទៅទៀតទេរួចផុតចាកទុក្ខទាំងពួង